សួស្តីអំពូមីងមកស្ដាប់រឿងតជាមួយខ្ញុំ ចង់ផ្លាច់អស់9ស្មើណាទេអូពោះទៅវិញមកពោះទៅវិញអបនេះក៏ពោះទៅវិញហើយនេះនោះក៏ចាប់ផ្ដើមនៅផ្ទះដល់នេះក៏ងាកលើកឲ្យកូនហាក់លើកទៅយកអត់ទៅហៅពោះទៅហើយអេតទៅហៅពោះមកកូនបានទៅចានេះទៅអស់ហើយលេចយល់ជួលព្រៃលេចយល់ជួលព្រៃទៅក្តារកលែងពោះកាឡើងដើមឡើងដើមព្រៃក៏ចាប់ដើមហៅចាប់ពោះគីងកងចាប់ពោះគីងកងជីបងនារីអើយហៅអត់ទៅថាអញទៅឪពុកខងនៅកាត់ក៏អញបងឪពុកខ្ញុំទៅចូលកម្មពី3ឆ្នាំមិនទាន់មកដល់បងក្លឿនមកគេទៅចុះដើមរូរងលមករត់រាវរត់តោកាទៅដល់ផ្ទះក៏រត់មកនោមផ្ទះគេនៅតាមផ្ទះគេដល់ពេលនេះក៏ព្រឹកឡើងក៏ឆ្អែតឡើងអោវាមកក៏មេវាឡាយតណាតិបាត់ក៏ប្រាប់អោវាពុកមេយកប្តីពោះពុកមាននេះកូនចាតែនោះក៏ស្លៀងគេវិញអើយលោកនេះស្លៀងគេចាំកាក់ពោះនោះនេះគេតោពោះមកកូនតែនោះក៏ខឹងហើយខឹងប្រពន្ធតែនោះក៏តោទីហៅពោះយំផងឲ្យផងអាណិតពោះផងអីផងចាប់ពោះគីងកងចាប់ពោះគីងកងជាអ្នកបងនារីអើយហៅអត់អើយថាអញមិនទៅឪពុកខងនៅកាត់ក៏អញបងកាត់ក៏ឆ្លើយតឪពុកខ្ញុំតែជួយកម្មពី3ឆ្នាំមិនទាន់មកដល់បងនោះក៏ចាប់ដើមទៅហើយលឿនញ៉ាចង្លេចណាលឿនមកហើយស្ដាប់នេះទៅក៏តនោះចាំនឹងមិត្តកណ្ដងវើណមិត្តបោះក្លងផ្ទះលឿនលឿនទៅក៏ចាប់ដើមជួសពោះជួលក្នុងប្រកកាត់ដាក់ម៉ាក់មួយគ្រាវដាច់កពោះបាត់ដាច់កពោះបាត់ក៏ធ្វើម្ហូបទុកឲ្យប្រពន្ធនេះហូបស្លឆាក្តៅទុកក្បាលវាទុកលើធ្នឹមក៏ប្រពន្ធមកពីនោះហើយស្អែកឡើងក៏ហូបសម្លឯងមកពីទៅលេងជុំដល់ពេលនេះក៏ទីហូបបាយដល់សួរពុកអើយបានអីហូបបាយនេះនោះមកហូបសម្លនៅឆ្នាំងអីហូបទៅអានេះក៏ចាប់ដើមហូបហើយហូបក្រឹបក្រឹបក៏ក្អែកវាបូលអកអ៊ុលអកអ៊ុលចង្ការដាក់លើធ្នឹមរឹមរឹមផ្សេងទៅប្តីអ៊ីក៏ចេះទៅហូបក៏ចង្លេចក្អែកណាបានទីបូលមកយំចេះវិញដាក់ម៉ាត់វ៉ាប់ទៀតក្អែកទៅយំដែរបូលទៅអកអ៊ុលអកអ៊ុលចង្ការដាក់លើធ្នឹមរឹមរឹមផ្សេងទៅប្តីអ៊ីនេះណាត្រូវផ្សេងទៅប្តីអ៊ីនេះក៏ផាម្ដងទៀត3ដងក៏កូនទៅលើធ្នឹមក៏ឃើញក្បាលពោះងន់ងន់នោះចាប់ផ្ដើមក្អួតទៅវើយលឹកនេះវក់វក់វក់យំផងអីផងក្អួតស្អែកពោះនេះឯងក៏ដល់ពេលនេះក៏ស្អែកឡើងក៏ប្តីនាំទៅកាប់ឫស្សីនាំទៅកាប់ឫស្សីតើមេវាទៅកាប់ឫស្សីក៏ពោះធំផងពោះធំនឹងពោះនេះដល់ក៏ប្តីឡើងឫស្សីនេះប្រូចតណដៃក៏បោះកាប់ឫស្សីបានបោះស្រួចចុងស្រួចគាត់បោះប៉ុរមកបញ្ឆាស់នេះបើយកមនុស្សទៅស្លាប់ចូលនេះឲ្យវាចិត្តចំ យើងទៅនេះនេះមេវាមកគ្នាមណាយ៉ាត់ប៉ះចាំនេះកកាប្រស័យពួកទីកបោះពរទៅឆាស់ពោះទៀតនេះអូវាបោះរស័យណាទេអញ្ចឹងចំយើងឡើយតាមនេះកនេះហើមកនៅគ្នាមេវាគ្នាក្តៅទៅនៅក្នុងទៀតហើយក៏កាប់ដឹកស្នេហ៍ក៏លើកទី3សន្ទុចង់ក៏ដាក់កណាល់ពោះប៊ូក៏ចំមួយរស័យនេះប៊ូកណាល់ពោះក៏ធ្លើយពោះក៏ពោះក្អេបចេញមកព្រីក្អេបខ្សារមានគ្រប់ប្រភេទទាំងអស់ចេញមកមនុស្សកងឹបនំដើមរស័យនេះដែលវាសម្លាប់នេះទៅដល់នេះទៅដល់ផ្ទះកូនសួរក្អិតសួរពុកឯណាមេហងនៅក្រោយឡាយបាត់ជើងក៏យូតិចសួរទីពុកឯណាទៅមេហងនៅបាត់ជើងក្រោយនៅក្រោយនេះនោះក៏យប់ណាយប់ណីខ្ញុំឃើញមេវាមកក៏យប់មកខ្ញុំរួមមេវាអីទៅដល់នេះផ្ទះសួរក៏ប្រាប់ថាមេវាងាប់ក៏មនុស្សក៏យំមកយំរត់ទ្រាំមេវាតាមដប់តាមព្រៃរឿងក៏ចាប់ទៀតនេះឯងបាយបាយនិយាយតតាមយាយតាមតាទេបងប្អូននឹងខុសនឹងត្រូវទេកំហើគេកាន់ទេបងប្អូនអើយតើមិនទៅភ្នែកឯងបងប្អូន។